ការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាគឺអាដាមបណ្ឌិតហងជុនរ៉នបានលើកឡើងថានិស្សិតប្រមាណតែ 4% ប៉ុណ្ណោះជ្រើសរើសរៀនមុខវិជ្ជាផ្នែកកសិកម្មនិស្សិតប្រមាណតែ 4% ប៉ុណ្ណោះបានសម្រេចចិត្តជ្រើសរើសរៀនមុខវិជ្ជាកសិកម្មដែលតួលេខនេះមានគម្លាតខុសគ្នាឆ្ងាយពីការរំពឹងទុករបស់ក្រសួងអប់រំយុវជននិងកីឡាជាមួយគ្នានេះរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានខិតខំបន្តរៀបចំវេទិកាប្រឹក្សាការងារដើម្បីជំរុញធ្វើយ៉ាងណាឲ្យនិស្សិតកម្ពុជាមានការសម្រេចចិត្តរៀនឲ្យចំមុខជំនាញដែលខ្លួនមានស្រាប់ជាពិសេសគឺត្រូវជំរុញឲ្យមានកម្លាំងកាន់តែខ្ពស់ទៅលើមុខវិជ្ជាផ្នែកកសិកម្មអាដាមបណ្ឌិតហងជួនណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានមានប្រសាសន៍ថាបច្ចុប្បន្ននេះបើទោះបីជាសិស្សនិស្សិតមានការរៀនមុខវិជ្ជាអ្វីក៏ដោយឲ្យតែពួកគេចេះច្បាស់លាស់គឺมันមានបញ្ហាអ្វីនោះទេក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺនិស្សិតទាំងអស់ត្រូវតែចេះឲ្យបានច្បាស់ទៅលើមុខវិជ្ជាដែលខ្លួនកំពុងតែរៀនហើយត្រូវចេះបង្កើតការងារឲ្យបានកាន់តែច្រើនគឺកាន់តែល្អអាដាមបានបន្តទៀតថាគោលការណ៍របស់ក្រសួងអប់រំគឺត្រូវរៀបចំវេទិកាប្រឹក្សាការងារជូនដល់និស្សិតដោយផ្អែកលើគោលការណ៍សំខាន់ចំនួន2គឺទី1តម្រូវឲ្យសិស្សចូលរៀនឲ្យបានចេះច្បាស់លាស់នៅមុខវិជ្ជាដែលពួកគេកំពុងតែរៀនទី2គឺដើម្បីផ្ដល់ឲ្យយុវជននៅការតេទៀងលើផ្នែកកសិកម្មផងដែរអាដាមបានបញ្ជាក់ថាវេទិកាប្រឹក្សាការងារនឹងផ្ដល់ជូនឲ្យពួកគាត់នៅចំណេះដឹងជាច្រើនហើយពួកគេក៏អាចដឹងថាតើបច្ចុប្បន្ននេះទីផ្សារការងារកម្ពុជាត្រូវការអ្វីខ្លះហើយទីផ្សារកម្ពុជាក៏ត្រូវការអ្នកឯកទេសកសិកម្មខាងដំណាំស្រូវនិងផ្នែកកែច្នៃផលិតផលកសិកម្មឲ្យមានការនាំចេញទៅប្រទេសក្រៅបានបតាមការសង្កេតឃើញរបស់ក្រសួងអប់រំយុវជននិងកីឡានាពេលកន្លងទៅនេះសិស្សដែលមិនបានចូលរៀនមុខវិជ្ជាកសិកម្មគឺបណ្ដាលមកពីពួកគេតែងតែគិតថាមុខវិជ្ជានេះមានមូលដ្ឋានពិបាកស្វែងយល់និងមិនសូវមានទីផ្សារការងារច្រើនហើយបើតាមរបាយការណ៍របស់ក្រសួងអប់រំក៏បានដឹងផងដែរថានិស្សិត 47% រៀនផ្នែកពាណិជ្ជកម្ម 5% រៀនផ្នែកសុខាភិបាល 4% រៀនផ្នែកកសិកម្ម 3%ផ្នែកវិស្វកម្មនិង 8% ផ្នែកព័ត៌មានវិទ្យាដែលគេឲ្យឈ្មោះថា IT អាដាមរដ្ឋមន្ត្រីបានបន្តថាចំពោះការងារដែលខុសជំនាញវាមិនបានធ្វើឲ្យប៉ះពាល់អ្វីនោះទេដោយគ្រាន់តែវាធ្វើឲ្យបុគ្គលខ្វះប្រាក់ចំណូលខ្ពស់តែប៉ុណ្ណោះហើយផលប៉ះពាល់មួយទៀតគឺការចំណាយពេលវេលាច្រើនដើម្បីស្វែងរកការរៀនសូត្របន្ថែមទៀតតែប៉ុណ្ណោះពាក់ព័ន្ធទៅនឹងការងារនេះក្រសួងអប់រំក៏មានផែនការលើកទឹកចិត្តឲ្យសិស្សនិងនិស្សិតរៀនឲ្យចំទិសដៅទៅតាមទីផ្សារនៃតម្រូវការផងដែរដូចជាផ្នែកវិទ្យាសាស្ត្រវិស្វកម្មគណិតវិទ្យាបច្ចេកវិទ្យានិងខាងផ្នែកផ្សេងៗទៀតដើម្បីឲ្យកម្ពុជាមានឱកាសច្រើនក្នុងការបង្កើតនៅរោងចក្រអេឡិចត្រូនិករោងចក្រធ្វើកុំព្យូទ័ររោងចក្រកែច្នៃម្ហូបអាហារឲ្យបានច្រើនជាងមុនបន្ថែមទៀត